ជាមួយខ្ញុំប៉ុន្តែឥឡូវសូមប្រាប់បងប្អូនកុយក្នុងមួយខែជុលហើយបំផុត200លានដុល្លារ200លានដុល្លារមួយខែ200លានដុល្លារចុះបើខ្ញុំប្រមអានឹងក្នុងឆ្នាំ2018 200លានដុល្លារឥឡូវកុយឆ្នាំនេះនឹងមានចំនួនកើនឡើងទៀតចូលបើខ្ញុំព្រមលក់តាមគេដោយការនោះ 50% រដ្ឋ 50% ឯកជនអញ្ចឹង100លានដុល្លារមិនបានទៅឯកជនរដ្ឋនៅសល់តែ100លានខ្ញុំសម្រេចចិត្តត្រូវសម្រេចចិត្តត្រូវខ្ញុំអត់នោះទេពួកកុយជាសេវាអធិបតេយ្យកុយត្រូវបំពាក់អាវុធកុយប្រទេសខ្លះមានទាំងអធំភិកចៈនិងនាវាបរិញ្ញទៀតយើងក៏មាននាវាបរិញ្ញដែរប៉ុន្តែកុយប្រទេសខ្លះគឺមានគេហៅនគរបាលយុទ្ធតមានទាំងអធម្មភិកចៈហើយមកប្រមូលឲ្យលក់លោកឯងយកពិសោធន៍ប្រទេសណាទៅហើយណាអង្ការនោះចំណន់ប៉ែនសមនធ្វើមេកុយណាធ្វើមេកុយក៏ប៉ុន្តែមានបរទេស2នាក់ទៅសេលិខិតទុកមកទៅសេលិខិត5ទុកថាបើសិនជារដ្ឋាភិបាលរាជរដ្ឋាភិបាលសម្រេចតាមមតិរបស់គេនេះគេសុំដកខ្លួនមិនទទួលក៏ត្រូវនេះប៉ុន្តែគេឲ្យយើងរក្សាការសម្ងាត់តែមកដល់អង្គប្រជុំគេបិទអត់មានទេយកត្រឡប់ទៅវិញអត់ទេទៅប្រាប់ទេហើយគេដាក់ទៀតលុយគេឲ្យប៉ុណ្ណេះបើសិនមិនទទួលតាមគេគេមិនឲ្យចាយលុយទេបាទអញខ្ពើមនៅក្នុងអង្គប្រជុំអញខ្ពើមតាំងពីអតីតស្រីការគណៈរដ្ឋមន្ត្រីចាស់តាំងពីចរនោះហាញ់ខ្ពើមយល់ទេបាច់ចាយទេឥឡូវនេះឥឡូវឃើញផល200លានដុល្លារយ៉ាងតិចក្នុងមួយខែអញ្ចឹងក្នុងមួយខែយើងត្រូវឲ្យទៅឯកជនអស់100លាន